Hello. Som anamotani. អនុមោទនាស្ដាប់ព្រះធម៌ទេសនាដោយសេចក្តីគោរពជ្រះថ្លាទាំងអស់គ្នាសូមអនុមោទនាសាធុឲ្យចង់ស្ដាប់ទាំងអស់គ្នាលោកអើយអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតនមានគុណព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមនមស្ការថ្វាយបង្គំសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងមន្ត្រីសង្ឃគ្រប់ព្រះអង្គនៅទូទាំងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមនមស្ការថ្វាយបង្គំព្រះធម្មវិជាមនីបាឡោជួនកកដាដែលព្រះអង្គមានប្រវត្តិមានគង់ជាអធិបតីស្ដាប់ពធទេសនាក្នុងពេលវេលាឱកាសនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមនមស្ការថ្វាយបង្គំព្រះសង្ឃវិជាផតតបណ្ឌិតោផនវុទ្ធីព្រះអង្គជាព្រះគ្រូចៅនិកាវត្តប្រាសាទនាងខ្មៅស្ថិតនៅក្នុងភូមិចាឃុំរវៀងស្រុកសំរោងខេត្តតកែវដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមនមស្ការថ្វាយបង្គំចំពោះព្រះមហាថេរៈគ្រប់ព្រះអង្គដែលនិមន្តគង់ស្ដាប់ពធទេសនានៅនឹងទីនេះនឹងបានស្ដាប់ទស្សនាតាមរយៈបណ្ដាញសង្គម Facebook ទាំងអស់អង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងសូមធ្វើសមានចិត្តរាប់អានមនាលអវសោគ្រប់ព្រះអង្គដែលនិមន្តគង់លើក្រែធម្មាសនៈក្នុងពេលវេលាឱកាសនេះនឹងអវសោគ្រប់ព្រះអង្គដែលជាអ្នកជ្រះថ្លាបួសនៅក្នុងពុទ្ធសាសនាទូទាំងព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីរាប់អានពីខ្ញុំកណាផងដែររោគាជីវន្តរាយាចឧបន្នាជេឧបតវីពុទ្ធាទិអនុភាវេណៈដោយអនុភាពនៃកិរិយាតាំងបទនមស្ការថ្វាយបង្គំមកមានប្រមាណប៉ុណ្ណេះនេះក៏សូមការពារបញ្ជាបងដល់ទុកសោករោគភ័យទាំងឡាយទាំងពួងដែលកំពុងតែនឹងកើតមាននិងមិនទាន់កើតមានក្នុងសន្តានទឹកប្រទេសរបស់លោកម្ចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាក្នុងពេលវេលាឱកាសនេះក៏សូមឲ្យទុកសោករោគភ័យទាំងឡាយទាំងពួងនោះវិនិច្ឆ័យចាកពីខន្ធសន្តានទឹកប្រទេសរបស់លោកម្ចាស់គ្រប់ព្រះអង្គទឹកចិត្តញោមញាតិពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាចាប់តាំងតែពីពេលនេះតរៀងទៅអិតោបរង្មយ៉ាងធម្មទេសនាំទេសសាមៈ
ដំណោតអំពីនេះទៅក៏តម្រូវត្រូវចំរូបខ្ញុំបកណ្ណាអាត្មាភាពទាំង6ព្រះអង្គមានឱកាសដើម្បីអរតនានុប្រធរទេសនាសម្ដែងប្រគេនដល់លោកម្ចាស់គ្រប់ព្រះអង្គចែកជូនញាតិញោមពុទ្ធបរិស័ទប្រសិទ្ធទាំងអស់គ្នានឹងបានស្ដាប់យកនៅបុណ្យកុសលតាមនិស្ស័យនិងសទ្ធាជ្រះថ្លារៀងរៀងខ្លួនដោយនៅក្នុងពេលវេលារាត្រីនេះគឺត្រូវជារាត្រីថ្ងៃ13កើតខ្នើតខែកដិកឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ដែលត្រូវនឹងរាត្រីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2017ដោយញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់គ្នាដែលជាសម័យដើមទានប្រធានផ្ដាំបន់នៅគ្រប់ទិសទីទាំងអស់ជាពិសេសគឺបកណ្ណាគុណចាស់គ្រប់ព្រះអង្គធម្មវិជាមនីបាឡោជួនកកដានិងព្រះអង្គម្ចាស់សង្ឃវិជាផតតបណ្ឌិតោផនវធីនិងបកណ្ណាគុណចាស់គ្រប់ព្រះអង្គបានជ្រះថ្លាប្រោតធ្វើពិធីបុណ្យអង្គធនទាននេះដើម្បីវេប្រគេនដល់ភិក្ខុសង្ឃទាំងឡាយដែលនិមន្តគង់ចាំព្រះវស្សានៅនឹងវត្តវេលវ័នហៅវត្តត្បាំងខ្នាទាំងអស់អង្គផងដែរនឹងដោយសម័យដើមទានប្រធានផ្ដាំបុណ្យថ្ងៃនេះគឺមានទី1ព្រះធម្មវិជាមនីបាឡោជួនកកដាព្រមទាំងពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ទី2ព្រះសង្ឃវិជាផតតបណ្ឌិតោផនវុទ្ធីព្រមទាំងពុទ្ធបរិស័ទចំណោះជើងវត្តប្រាសាទនាងខ្មៅទី3ព្រះភិក្ខុសង្ឃនាតោឈុនកំហោព្រមទាំងពុទ្ធបរិស័ទចំណោះជើងវត្តមហានាមស្លារើមទី4ព្រះភិក្ខុចិត្តសរោលៀងសំណាងព្រមទាំងពុទ្ធបរិស័ទចំណោះជើងវត្តកេរីសោភ័ណ្ឌហៅភ្នំជីសូទី5លោកគ្រូអ្នកគ្រូសាសានុសិស្សនិងនៅសាលាបឋមសិក្សាវត្តវេលវ័នត្បាំងខ្នាទី6លោកអាចារ្យគណៈកម្មការអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងពុទ្ធបរិស័ទចំណោះជើងវត្តវេលវ័នត្បាំងខ្នាទាំងមូលហើយចម្រើនពរញាតិញោមថាម្ចាស់ដើមបុណ្យគឺមិនមែនមានតែប៉ុណ្ណឹងទេគឺមានពុទ្ធបរិស័ទនៅខាងសហរដ្ឋអាមេរិកផងនឹងតែក្រំថាមិនទាន់អញ្ជើញមកដល់ទេហើយជាពិសេសមានព្រះអង្គគ្រូសែមសរិននិងលោកនិមន្តគង់នៅឯសហរដ្ឋអាមេរិកឯណោះដែលមិនបាននិមន្តមកផ្ទាល់ហើយបើតាមអាត្មាដឹងទៅគឺមានញាតិញោមពុទ្ធបរិស័ទដែលអញ្ជើញមកពីខាងប៉ោយប៉ែតនិងបងស្រីក្រុមគ្រួសារកូនចៅញាតិមិត្តទាំងអស់គ្នាហ្នឹងអញ្ជើញមកពីប៉ោយប៉ែតហ្នឹងតាំងពីព្រឹកមិញមកម្ល៉េះនៅខេត្តបន្ទាយមានជ័យហើយការមកវត្តវេលវ័ននេះមិនមែនលើកទី1ទេប្រហែលជា2ដងទៅ3ដងហើយនៅបងស្រីអង្គុយរៀងឱនមុខបន្តិចព្រោះអាសពះនោះនៅក្រោយញោមមកហើយក្រុមញាតិមិត្តទាំងអស់គ្នានឹងជើញមកតាំងពីព្រឹកមិញអូម្ចាស់ដើមបុណ្យនៅកន្លែងណាទៀតឬសូប្រកាសច្រើនកន្លែងដែលជើញមកពេលថ្ងៃហ្នឹងយាយខ្លះក៏មកពីអ្នកតាទៅក៏ម្ចាស់ដើមកឋិនញោមខ្លះមកពីអ្នកសង្សាទៅជួបគ្នាថ្មីថ្មីក៏ម្ចាស់ដើមកឋិន
លោកខ្ញុំសូយណែម្ចាស់ដើមកឋិនដែរតែមកម្នាក់ឯងគាត់តែមកដេកចាំទេសនាមកយប់មួយថ្ងៃដើរទៅដើរមកដូចមាន់រពងចាំធម្មកថាគេល្បីល្បីសត្វធំធំទាំងអស់អត់មានលុយជីម៉ូតូដប់មកដល់យកឡានទៅយកបើតាមពិតទៅលោកមែនទៅវាយរឹកអីរឹកពីអីអញ្ចឹងទេគឺដោយសារអត់មានលុយនឹងជីឡានស្នួលមកហើយសួរមកបើមិនជឿមកឆែកក្នុងកប៉ៅហង្សាបើមាន 20,000 ឲ្យផ្ទះកាប់មុខធ្លាក់លើក្រែដោយសារអត់មានលុយជីឡានស្នួលមកទើបព្រះអង្គកកដានឹងផ្លេចទៅទៀតទៅបានឲ្យឡានគេទៅយកមកទៅមកដំបិញមិញហើយបើតាមអាត្មាដឹងថាធម្មកថាសមណៈប្រមាណអង្គនេះក្រាន់តែឮសូឲ្យឡានទៅយកឲ្យជីមកមិនដឹងជាបុកពោះប្រហែលអីទេបុកពោះនេះមិនមែនបុកពោះពីរឿងលោកទេសនាអីភ័យមិនចេះទេសនាអត់ទេបុកពោះទី1គឺខ្លាចគ្រូម៉ៅវាយគ្រូម៉ៅដើរល្អមកល្ងាយថាបើសិនជាមកដល់វេលវ័នអោចូលបន្ទប់ខ្ទាស់ទ្វារដាក់ម្នាក់3ដៃហ្មងហើយភ័យមួយទៀតហ្នឹងខ្លាចព្រះអង្គកកដាអើញោមខ្លាចព្រះអង្គកកដាហ្នឹងលោកស្ដីឲ្យតែអត់ទេអព្យាស្រ័យនឹងមិនមែនទេហើយសូមអព្យាស្រ័យញាតិញោមផងដែរថាចាំហ្នឹងប្រហែលជាយូរហើយចាំយូរហ៎ញាតិញោមអើញោមចាំយូរហ៎យូរហ៎បើយូរប្រាប់តែយូរបើឆាប់ប្រាប់តែឆាប់ហើយបើសិនជាចាំលោកយូរជាង1ម៉ោងអញ្ចឹងមិនដែរអារម្មណ៍នឹងក្តុកក្តួលហ៎អារម្មណ៍នឹងនិយាយពីក្តុកក្តួលលើនិយាយពីពីភ័យផងនិយាយពីរៀងអំអំចិត្តទៅផងហើយណាមួយនឹកគិតថាចង់ឃើញពភៈព្រះអង្គសមណៈសិស្សប្រសាទនាងខ្មៅឮសូរគេប្រកាសតាមវិទ្យុពលឺត្រៃរតឮសូរគេប្រកាសតាមវិទ្យុផ្សាយនៅភ្នំពេញថាមានទេសនាព្រះអង្គតូចតូច5អង្គជាមួយលោកភ្នំសូរនិយាយពីចង់ឃើញនេះមិនមែនចង់ឃើញលោកភ្នំសូរទេញោមជឿអេអឺញោមគេវាចង់ឃើញមុខឯងលើភ្នំសូគេធីបចោលបាត់ហើយលោកហ្នឹងហ៎លោកដែលគេចង់ឃើញពភៈចង់ឃើញមុខឯងគឺសាមណេរតូចតូចទាំងអស់ឯនេះអញ្ចឹងសូមអធិស្ឋៃញាតិញោមពុទ្ធបរិស័ទម្ចាស់ដើមបុណ្យទាំងអស់គ្នាផងហើយញាតិញោមសូមអធិស្ឋៃដែលថាតិចលោមិនលឺសូអានឈ្មោះថាម្ចាស់ដើមបុណ្យអន់ចិត្តងើបក្រេះទៅផ្ទះវិញអីកុំឲ្យញោមលឺឯងហ្នឹងកុំឲ្យសោះឯងពីព្រោះពិធីបុណ្យកឋិនទាននេះគឺជាបុណ្យសាមគ្គីញាតិញោមណាក៏ដោយញោមមិនមានត្រៃក៏ដោយអត់មានក៏ដោយមានតិចក៏ដោយច្រើនក៏ដោយអញ្ជើញមកចូលរួមជាមួយគ្នានេះគឺម្ចាស់កឋិនទាំងអស់គ្នានិងម្ចាស់កឋិនទាំងអស់គ្នាហើយឥឡូវហ្នឹងកុំឲ្យចំណាយពេលវេលាទៅយូរនិងកុំឲ្យចំណាយពេលវេលាទៅយូរព្រោះណែញោមឯងចិត្តតែអង្គុយសម្លក់លោកព្រិចយកព្រិចយកចាំស្ដាប់មើលថាតើព្រះអង្គខាងនោះបដាមអីព្រះអង្គបតបមកបដាមអីនោះព្រះអង្គធ្វើមុខយ៉ាងស្មុញនៅខាងជើងនោះបដាមអីនិយាយពីភ្នែកឯងបើកបើសិនតែណាលូកលុយអត់មានបាត់មកបន្តិចឯងមើលឃើញទាំងអស់នឹងព្រះអង្គខាងនេះបដាមអីឥឡូវអាត្មាមិនឲ្យចំណាយពេលវេលាយូរទេសុំ
សូមប្រាប់ពន្យាមដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ហ្នឹងឲ្យស្គាល់សិនលើឯងញាតិញោមអាត្មាដែលកាន់ក្បាលមីក្រូប្រើសពោរៀងខ្មៅតែចិត្តមិនមែនខ្មៅសុំទោសនឹងចិត្តនេះមិនមែនខ្មៅចិត្តនេះចិត្តមហាអស់ទាស់រមងនឹងពន្យាមពិខោចិត្តតសរោលៀងសំនាងមនុស្សស្អាតនៅចិត្តភ្នំសោឬគេហៅថាលោកស្អាតលោកស្អាតនៅលើភ្នំសោនឹងចិត្តតសរោលៀងសំនាងឬតែឈ្មោះនឹងក៏ព្រឺសបល់ដែរញោមញោមហ៎ហើយចំណែកព្រះអង្គសាមណេរព្រះអង្គសាមណេរទី1មិនអាត្មានឹងអត់ស្គាល់អត់ស្គាល់ឈ្មោះលោកដែរទេញោមនិយាយឲ្យត្រង់ក៏អត់ស្គាល់ឈ្មោះលោកដែរស្គាល់តែបព្វលោកឯងព្រះអង្គទី1ហ្នឹងគឺព្រះអង្គសាមទី1សាមណេរងួនសុកសាននឹងព្រះអង្គងួនសុកសាននោះប្រហែលជាព្រះអង្គនោះណាហ្នឹងហើយព្រះអង្គងួនសុកសានញឹមមួយមើលព្រះអង្គនឹងញឹមដាក់ញាតញោមមួយមើលឲ្យគាត់សប្បាយចិត្តនឹងខំប្រឹងអង្គុយចាំឡើងចង់កើតឬដងបាទណាអង្គុយចាំស្ដាប់ព្រះអង្គទេសនាទី1ហ្នឹងព្រះអង្គងួនសុកសាននឹងហើយចំណាយទី2សាមណេរសម្បត្តិរក្សាគ្រាន់តែឮសូរឈ្មោះនិយាយពីព្រោះលែងនិយាយសម្បត្តិឲ្យរក្សាទៀតណានឹងព្រះអង្គសម្បត្តិរក្សាណាព្រះអង្គណាដល់ព្រះអង្គខាងជើងផុតទៅហើយទៅដាក់ក្រែបាំងសសរយាយចេះអើតកមកដូចចាប់ប៉ោងហើយចេះងាកចេះងាកចោះងាកលិចងាកជើងងាកត្បូងសង្ស័យមមលោកទីចំសង្ស័យឆ្លោះកងាកមើលលោកណែលោកនំសងអង្គុយកដាលគេមិនព្រមមើលនឹងព្រះអង្គសម្បត្តិរក្សាចំណាយទី3សាមណេរវណ្ណយ៉ៃយីជាឈ្មោះអីឈ្មោះសាហាវម៉េចនឹងនេះព្រះអង្គនៅខាងនេះព្រះអង្គវណ្ណយ៉ៃមិនវៃយ៉ាន់ទេវណ្ណយ៉ៃជាខ្មោចងប់មកអន្តឹងញោមលោកក៏ដាក់ឈ្មោះព្រោះជាងនឹងបន្តិចអូមិនដាក់អើយបារមីសែនជ័យអីចេះទៅដូចទូងោនឹងព្រះអង្គវណ្ណយ៉ៃចំណាយទី4សាមណេរអោកយុទ្ធីសត្វអស់តោះមែនផិនវុធីអោកយុទ្ធីនឹងព្រះអង្គអោកយុទ្ធីមួយណាអូព្រះអង្គអោកយុទ្ធីមានកជ្រុយនៅម្ដុំនេះនឹងកជ្រុយហ្នឹងមែនកជ្រុយមុនស្នែទីគឺកជ្រុយគេផ្ទះកភ្លៀងផ្ទះព្រឹកផ្ទះល្ងាចអាហ្នឹងដល់មានប្រពន្ធទៅសកម្មក្រាស់ហើយហើយបើដោយលោកភ្នំសោះអាកជ្រុយក្រុមចការនេះនិយាយពីកែញឹមដាក់ឲ្យស្រឡាញ់ទៀតវាអស់ទាស់ដំបងលោកនឹងដឹងតឡយភ្នំសោវាមិនដែលអន់ទេប៉ុន្តែចប់ពិធីសនាវិញទៅដឹងអន់ណាបើមិនព្រះអង្គផិនវុធីគឺព្រះអង្គកកដាគឺគេវាយហ្មងនឹងព្រះអង្គអោកយុទ្ធីណាពនាមនេះនៅខាងនេះឃើញលោកនោះខ្ញុំឃើញនោះហើយបើមើលលោកហើយញឹមដាក់លោកផងណាកុំដល់តែពេលអើតកមើលលោកហើយងាប់មើលមុខអញ្ចឹងវិញបើវល់លោកដឹងនឹងចុះទៅលើក្រែទៅវត្តប្រាសាទវិញដើរកាត់នឹងពួករាឃើញចាប់ទុកទៀតណាអីស្គាល់រាទៀតលោករាទីភ្លើងមិនស្គាល់នៅចិត្តតែអាត្មាមានមួយដែរណាអូចំណាយទី5សាមណេរសុករមនោះសាមណេរសុករមនោះកាងត្បូងគេនឹងហើយអញ្ញឹមបន្តិចទេបងអីអញ្ញឹមដូចបាត់មាត់ទៅមើលពួកនេះហែពួកអីពួកជាពាក់លុយគេច្រើនហ្នឹងអញ្ញឹមឲ្យចេញថ្មិញគេមកណែនៅកណាណែគេឃើញទាំងអស់តកៅស៊ីម៉ានមានបន្តិចហ
ន្តិចទៀតតែចង់សុំលុយញោមយោមដាក់ថ្មិញមាសមួយគាត់ងាប់ទៅពេលមានប្រពន្ធកូនឲ្យគេដោះទុកធ្វើវត្ថុអនុស្សាវរីយ៍នឹងព្រះអង្គសុខសុខរំនឹងសត្វតៃជាសាមណសិស្សនៅវត្តប្រាសាទនាងខ្មៅទាំងអស់ហើយយកមកនេះអត់តាន់អស់ទេណាញោមអើញោមយកមកនេះអត់តាន់អស់ទេនៅច្រើនដោះដូចសត្វចោអញ្ចឹងនៅច្រើនហើយសត្វតអ្នកបកែទេសនាទាំងអស់សត្វតអ្នកបកែទេសនាអាបកែឆ្លោះគ្នាក៏បកែដែរហើយចុះក្មេងក្មេងទៅប្រកាន់មិនញោមនឹងយកមកនឹងយកមកតែ5ទេចាំមើលដល់អាធ្វើបន់អើយនោះសាក្រោយទៀតនោះព្រះអង្គកកដាចង់ទេស27អង្គអាត្មាទៅទេសមិនមិនគ្មានញោមណានៅទេទេសតែ6អង្គគេទៅផ្ទះចិត្តអស់ហើយហើយម្នាក់ម្នាក់សិលអ៊ូចង់ស្ដាប់ដឹកគុណទេសនាដឹកគុណអើយតែទោះបន្តិចខ្លាចតាគាត់ខឹងចឹងទៅមុនណាដឹកគុណចង់ស្ដាប់ដឹកគុណទេសនាដល់ឫសុក្រេ6ព្រះអង្គសាមណេរអត់តូចតូចតែដល់ទៅទីបំផុតកលឹងទៅកលឹងមកកលឹងទៅកលឹងមកគាត់ថັງហេវបាយដឹកគុណនំបិចុកមួយគេយកមកអត់តន់ទៅអាដែលខំប្រឹងនិយាយបញ្ជោគាត់ចង់ងាប់អូផ្លិចប្រាប់អាយុឥឡូវចេះសុំប្រកាសម្សាទៀតប្រាប់អាយុលោកម្សាទៀតយកហ៎នឹងអាយុលោកផ្លេចប្រាប់មិញគេទៅសេដូចជាទៅសេនៅនៅក្នុងនេះដែរណានឹងសាមណេរងួនសុកសានណាអាយុ9វស្សានោះ9វស្សាញោមលឺហ៎9វស្សាស្មើប្រមាណឆ្នាំហ៎ហើយចាំបើសិនជា9វស្សាស្មើ9ឆ្នាំហ៎ឆ្នាំហៀសុកអាត្មានិយាយមិនសូវច្បាស់ហើយព្រះអង្គសាមណេរសម្បត្តិរក្សា9ឆ្នាំដែរ9 2 10 18 2អ្នកតែបិញកំឡោះអាអាត្មានេះតែម្នាក់ឯងលីហៀកំឡោះហើយនឹងតាក់លាក់អស់ហើយនេះហៀកំឡោះនេះឮហ៎ហើយចំណាយព្រះអង្គសាមណេរវ៉ាន់យ៉ៃ12ឆ្នាំនេះ12ឆ្នាំនេះតូចមែន12ឆ្នាំយូរមែនហើយព្រះអង្គសាមណេរអោកយុទ្ធី12ឆ្នាំដែរហើយសាមណេរសុករម13ឆ្នាំអីជួយចេះរឹសមកតំណងមែន12ឆ្នាំ2អង្គហើយមួយអង្គទៀត13ឆ្នាំហើយដល់មួយអង្គទៀត33ឆ្នាំបូកសរុបលោកប្រមាណអង្គទៅដឹងបានប្រហែលអាត្មាអត់ទេញោមមែនឮហ៎ប៉ុន្តែ33ឆ្នាំបើមើលមកនៅក្មេងណាមិនដល់អួតទេប៉ុន្តែអត់បានយកកញ្ចក់មកទៀតមិញអាមុនមកទេហ្នឹងខំឆ្លោះកញ្ចក់2ដងក៏អត់បានគូសចិញ្ចើមអាច្រឡំមកគូសចិញ្ចើមគេស្រីស្រីហ្នឹងចម្រើនពរញាតិញោមប្រាប់ខាងដើមប៉ុណ្ណឹងណាសាមណេរដែលត្រូវសំដែងធម៌ទេសនាយប់នេះប៉ុន្តែសុំសួរទឹកចិត្តញាតិញោមមកឲ្យថាទេសនាចង់ឲ្យលោកទេសប្រមាណម៉ោងញោមចង់ឲ្យទេសប្រមាណម៉ោងអូនិយាយចឹងស្ដាប់ទាំងតឹងទ្រូងអីចឹង3ម៉ោងហ្នឹងយកហ៎យកម៉ានទេយកទាំងអស់គ្នាហ៎អើតាញោមណាទៅមុនម៉ោងសាច់ចុកពោះតាមផ្លូវហ្នឹងប្រាប់ហើយហើយចិត្តទេស6អង្គនងរៀងយូរបន្តិចណាញោមលឺហ្នឹងទេសនារៀងយូរញោមខ្លះរៀងល្អអង្គុយថ្វាយអេនអនអេនអនដល់មើលរឿងថៃ7 10ចប់អត់តន់ធប់មើលហង
អារន្ធជុះនោមចង់ងប់ទ្របឡើងចង់ខ្ទុះអត់ទៅជុះនោមហើយដល់លោកទេសនា5អង្គ6អង្គនិយាយពីទ្របអត់បានកលឹងទៅកលឹងមកកលឹងទៅកលឹងមកប្រូចបាត់ងាកមើលបាត់1ងាកមើលបាត់2ងាកមើលបាត់3អស់អលីសាលលោកទេសនាហើយអ្នកចាក់មេក្រូនឹងចម្រើនពរញាតិញោមសាមណេរទាំងអស់ហ្នឹងត្រូវទេសនាហើយអាត្មាអ្នកដឹកនាំគេនេះតាមពិតអាត្មាអត់មានរឿងអីត្រូវនិយាយពាក់ព័ន្ធក្នុងកម្មវិធីបុណ្យទេនឹងរឿងធម៌ទាំងអស់ហ្នឹងគឺទុកបកុលសិទ្ធបកុលទូននីតិប្រគេនដល់សាមណសិស្សវត្តប្រសាទនាងខ្មៅទាំងអស់ហើយអាត្មានិយាយនេះគឺសេចក្តីចង់និយាយអំពីសេចក្តីដើមចេះញោមនឹងសេចក្តីដើមដែលប្រវត្តិរបស់ព្រះអង្គមនីបាឡោជួនកកដាហើយព្រះអង្គផលវិធីឲ្យនឹងប្រសងក្នុងនីតិអប់រំជីវិតតាមកន្លងពុទ្ធសាសនានឹងប្រសងអាចារ្យគណៈកម្មការវត្តប្រសាទនាងខ្មៅវត្តវិលវ័ននឹងប្រមាណហ្នឹងអាត្មាចង់និយាយរឿងទាំងអស់ហ្នឹងពីព្រោះញាតិញោមខ្លះគាត់ថាអញ្ចេះគាត់ថាបន្តិចបន្តិចលឺសូត្រធ្វើបន់ប្រសាទនាងខ្មៅអោះចាប់កឋិនប្រសាទនាងខ្មៅព្រះអង្គកកដាកឋិនទៀតណាឬសូគេល្អូតែពីណាគេមានលុយទៅចូលឯគុណមកធ្វើកឋិនយ៉ាងម៉ងម៉ងចម្រើនពរញាតិញោមថាបើសិនជាអត់ធ្វើកឋិនឆ្នាំហ្នឹងទេព្រះអង្គកកដាព្រះអង្គផលវុធីនេះប្រហែលជារស់អត់បាន20ឆ្នាំទៀតទេលើឯញោមមែនដាក់ទំនាយទេដោយសារជាពាក់លុយគេច្រើនពេកនឹងខំប្រឹងខ្នះខ្នែងទៅសហរដ្ឋកាលពីមុនផងទៅអូស្ត្រាលីផងមកដល់ស្រុកខ្មែរនឹងខំប្រកុសប្រកាសប្រាប់ញាតិញោមថាកសាងសាលារៀនពីរខ្នងហើយសាលារៀនពីរខ្នងញោមឃើញនៅមានបានទៅមើលបន្តិចនៅបានទៅហើយនឹងបានទៅមើលហើយមិនដែរស្អាតទេញោមស្អាតហើយស្អាតដល់ទៅលោកកសាងសាលារៀនស្អាតអញ្ចឹងយើងសប្បាយចិត្តទេសบายចិត្តសบายចិត្តដែលយើងគិតថាព្រះអង្គលោកមានកំណត់មួយមកជួយស្រុកកំណើតរបស់ព្រះអង្គនឹងទោះបីជាលោកបួសទៅហើយទៅសិក្សារៀនសូត្រនៅភ្នំពេញក៏ដោយទៅគង់នៅប្រាសាទនាងខ្មៅក៏ដោយតែបេះដូងលោកកំណត់របស់លោកឯងអត់ភ្លេចពីរឿងស្រុកកំណើតទេពីព្រោះទីកន្លែងនេះគឺជាទីកន្លែងដែលឲ្យលោកមានចំណេះវិជ្ជាដំបូងបង្អស់កាលពីក្មេងព្រះអង្គរៀននៅសាលាបឋមនឹងតើលោកញោមលើហ៎រៀននៅសាលាបឋមវិលវ័នបើសាលានោះចាស់ហើយនិយាយពីអង្គុយអង្គុយក្បឿងធ្លាក់មកប្រៅប្រកាសលោកអារៀងដាច់តិចតិចក្បឿងធ្លាក់ត្រូវណានឹងរៀននៅសាលាវិលវ័នតាពាំងខ្នាហ្នឹងហើយដល់ទៅលោកអង្គុយកត់វិភាសាគ្នាជាមួយក្រុមប្រសងជាមួយលោកអាចារ្យក្រុមមិត្តភ័ក្តិបងអាត្មាទាំងអស់គ្នាហ្នឹងលោកថាឥឡូវចិត្តសម្រាប់ចិត្តមួយធ្វើសាលារៀនវត្តវិលវ័នទៅនឹងធ្វើសាលារៀននៅវត្តវិលវ័នតាពាំងខ្នាហ្នឹងទៅបើសិនជាអត់ធ្វើទេក្មៃក្មៃគ្នាមិនដឹងបានអីរៀននឹងមិនដឹងបានអីរៀនពិភាក្សាគ្នាសម្រាប់គ្នាដាច់ចិត្តធ្វើសាលាហ្នឹងហើយធ្វើសាលាហ្នឹងញាតិញោមឯអាសូរទៀនមានលុយឯញោមអឺញោមមានតែបើមានតិចតួចការដឹងអាត្មាដឹងមានតិចតួចសម្រាប់ជឿគ្រឿងសំណង់គេជឿរបស់នេះរបស់នោះសម្រាប់ឲ្យកសាងសាលារៀនហ្នឹងហើយដល់ទៅកសាងសាលារៀនហើយចពាក់គេវាច្រើនតិចខ្មាស់គេលោកអាលុចស៊ី330មានឃើញលោកបរោះហេ
ឯដល់ទៅពេលប្រហោះលក់អាលុយស៊ី330ក៏ទៅដល់លោកគេធ្វើឯងម្អេកម្អួយរស៊ីទៀតណារស៊ីខ្មោចអីបើអត់លុយមកឲ្យលក់ឥឡូវឧទាហរណ៍យើងមានប្រពន្ធដល់ថ្ងៃឆ្លងទលេអត់លុយលក់ម៉ូតូអីបើអត់លក់ម៉ូតូក៏លក់គោដែរអាត្មាសឹងលក់ខ្លួនទៀតដល់បានលុយឲ្យតែគេយកពីណាគាត់តែចឹងរស៊ីដែរអីបើគ្នាអត់លុយមែនបើមានលុយចាំបាច់ទៅធ្វើចឹងទៅអីញោមអាត្មានិយាយហៃគេគ្នាឯងតិចចោះញោមអឺញោមនិយាយហៃគេបន្តិចចោះដល់ថ្ងៃនេះគ្មានឡានណាជិះទេចៃឡានលោកនំសូណាឥឡូវសួរនៅមុខហែបើមិនជឿទេសួរព្រះអង្គឈុនកំហោអង្គុយគ្នាហ្នឹងខ្សាប់ខ្សាប់ហ្នឹងមែនហ្នឹងមែនមែនហ្នឹងចៃឡានលោកនំសូជិះមួយថ្ងៃ3ដងថ្ងៃមុនអត់ចាក់សាំងឲ្យលោកផ្លេចអាត្មាជីទៅអស់ពករាផ្លូវបានគេអត់ជាស្រ័យមកប្រមាណដល់វាកំពុងមកផឹកវាលក់សាំងសុំវាចាក់5លីត្រហ្មងសុំគេចាក់5លីត្រហ្នឹងគេប្រគេន1លីត្រទៀតណាប្រគេនមកដបទៀតណាញោមលឺអីប៉ុន្តែដាក់ក្បាលមកដបទេប្រគេនសាំង1លីត្រហ្នឹងចម្រើនពរថាលោកធ្វើសាលានេះគឺដើម្បីជាប្រយោជន៍ទូទៅដល់ក្មេងៗទាំងអស់បងប្អូនទាំងអស់ដែលជាតំពាំងស្នងឫស្សីនេះឲ្យគ្នាមានភាពងាយស្រួលក្នុងការធ្វើដំណើរទៅសិក្សារៀនសូត្រឥឡូវឧទាហរណ៍តែយើងនៅភូមិតំពាំងខ្នាហ្នឹងឯងប៉ុន្តែដល់សាលារៀនទៅមាននងកើតអង្គសោមមកហើយក្មេងអាយុ5 6ឆ្នាំមិន6ឆ្នាំ7ឆ្នាំគិតឲ្យវាដើរដល់ហ្នឹងដើរកើតដែរដើរកើតទេញាតិញោមអត់កើតទេតែសំបីតារៀននៅសាលាវត្តវាលវ័នហ្នឹងក៏ម៉ែជូនកង់មកដែរម៉ែជូនម៉ូតូមកដែរដឹកដៃមកដែរដោយសារវាជាប់អាផ្លូវជាតិនេះឡានគេបើកលឿនលឿនពេកហ្នឹងហើយបានសាលាហ្នឹងមកវាបង្កើតភាពងាយស្រួលតែបើតាមអាត្មាដឹងការកសាងទាំងអស់ហ្នឹងនិយាយជាមួយអាត្មាថ្ងៃមុនលោលំកាត់លុយទៅអស់180,000ហើយ180,000ដុល្លារញោមជឿហ៎ជឿអត់ជឿម៉ានទេអូយជឿនេះមិនសូវទុកចិត្តសោះ180,000ដុល្លារឲ្យទៅរស់លុយណាបានញោមនេះ180,000ដុល្លារហ្នឹងគឺ180,000ដុល្លារបូកសរុបទាំងការធ្វើស្ដូបផងញោមស្គាល់ស្ដូបទេស្ដូប7ហ្នឹងញោមឃើញទេមានដើមមើលមានងាយណាស់ដើមមើលទៅថតមកប៉ោះទៅឃើញរូបព្រះអង្គកកដាឃើញព្រះអង្គផិនវុទ្ធីអាត្មាគ្រាន់តែឃើញរូបលោកដបងអាត្មាអង្គុយស្រក់ទឹកភ្នែកហ្មងអាត្មាមិនដឹកស្មានថាមនុស្សស្រឡាញ់គ្នារាប់ឆ្នាំដឹងចិត្តគ្នាមិនមិនហើយបែបសង្ស័យលោកដឹងសកុតថ្ងៃណាបើមកធ្វើរូបទុកឲ្យហើយហ្នឹងឯងអីជាងគេមកកេះតែគុណណាធ្វើមួយដែរអូអាត្មាមិនទៅធ្វើទេអារូបដឹងហ៎អារូបហ្នឹងគេធ្វើត្រៀមសម្រាប់អ្នកចិត្តស្លាប់ដែរញោមហើយដូចចែកដីហ្នឹងញោមមែនទេចែកដីឧទាហរណ៍ញោមអាយុ92ទឹកចិត្តដាច់ចោលកូនគេមិនធ្វើចែកដីឲ្យមែនអត់ញោមអឺញោមប៉ុន្តែមែនដាក់ទំនាយលោកអីទេតែគ្រាន់តែថានេះនិយាយលេងទេហើយកន្លែងហ្នឹងធ្វើស្ដូបហ្នឹងគឺកន្លែងដែលធំជាងគេហ្នឹងគឺសម្រាប់តម្កល់ព្រះពុទ្ធបដិមាឮហ៎ហើយញាតិញោមមានដឹងម្ចាស់របស់គាត់នៅណាទេមានដឹងទេម្ចាស់តែកន្លែងធំជាងគេនេះខាងជើងគេនេះអូមកទូបកាយលោកកែលតិចនោះកន្លែងធំជាងគេនោះបោះបងស្រីអញ្ញឹមញាញ់ចាញ់មិញថ្មិចមកសរឈ្មោះ10,000ដុល្លារទាំងថ្លៃធ្វើស្ដូផងទាំងថ្លៃជាវព្រះពុទ្ធបដិមាផងហ
ី10,000 ដុល្លារអាត្មាអង្គុយគិតទេអាត្មាកើតមកមួយជាតិហ្នឹងបានស្គាល់តែ2,000 ដុល្លារ3,000ដុល្លារជាប់កប៉ៅទៅសំណាងហើយញោមគាត់ជួយ10,000ដុល្លារទៅញោមលឺហ៎ហើយជួយទាំងអស់គ្នាពុទ្ធបរិស័ទនៅស្រុកខ្មែរពុទ្ធបរិស័ទនៅក្រៅប្រទេសអូមានញោមនៅញូហ្សេឡង់ក៏ជួយញោមនៅអូស្ត្រាលីហ្នឹងក៏ជួយញោមនៅអាមេរិកឯណោះទៅក៏ជួយទៅមានញាតិញោមខ្លះនៅកាណាដាមានដល់អ្នកនៅស្វីសទៀតណាញោមអឺញោមមានដល់អ្នកនៅស្វីសទៀតណាឃើញព្រះអង្គកកដាបោះអារូបហ្នឹងមកនិយាយពីនិយាយទូសាប់ជាមួយលោកប្រកេន100ដុល្លារសម្រាប់ជួយចូលរួមកសាងហ្នឹងហើយព្រះអង្គកកដាដល់តែពេលគេប្រកេនលុយឲ្យញឹមខ្ចប់ដែរហើយចាំគេប្រកេនសម្រាប់កសាងយើងកំពុងអត់លុយផងញោមនឹងយើងសប្បាយចិត្តហើយញឹមខ្ចឹមអញ្ចឹងទៅមិនសូវអីទេហើយណាមួយអាពាតនិយាយវាឈឺឈឺមួយថ្ងៃមួយថ្ងៃអត់ជាហ្មងអាត្មាចង់ដូរវេនវិញម្ដងប៉ុន្តែវេនមិនមែនឈឺខ្លួនឯងទេឥឡូវអញ្ចឹងព្រះអង្គសំវរណាព្រះអង្គជាម្ដងឲ្យព្រះអង្គផ្ិនវិធីដេកស្ពឹកម្ដងកុំលេងឈឺតឯងអាមានអីមានអីឆាន់ចេះចែកគ្នាអត់ដល់ឈឺមិនចេះចែកគ្នាផងអីព្រះអង្គផ្ិនវិធីព្រះអង្គកកដានឹងញោមអាត្មាប្រាប់ព្រះអង្គកកដានឹងដៃស្ដាំហ៎ព្រះអង្គផ្ិនវិធីនឹងដៃឆ្វេងឲ្យតែគេបែកគ្នារៀងយូរបន្តិចគេតាំងដុំកកដាលើដូចដែរតេមកឯងសោះគេធ្វើដូចគេនឹងដៃប្រពន្ធអញ្ចឹងហ៎គេធ្វើដូចគេដៃប្រពន្ធអាត្មាដល់គេនឹងពីមាត់ទីចុះប្រុសប្រុសនិយាយអាក្រក់ណាស់អាត្មាបើតូចដែរបើមាត់អាគាត់នេះនិយាយអត់ចេះខ្លាចគេវាយទេបើគេវាយតែញឹកហ្នឹងចេះចំមកប៉ុន្តែបានឡើងលើក្រែគ្នាច្រើននេះទេបើនិយាយអត់ខ្លាចណាតែបើនៅក្រោមហីសួរព្រះអង្គឈុនកំហោទៅគេខោកខ្លួននេះមិនទាន់បាត់ឈឺគេខោកងាញមិញនិយាយត្រង់នេះទៅប៉ោងមិញដឹងលោកផ្្លាត់មិញលោកកំពុងអាបាញ់ទឹកចូលច្មោះចេញទៅចេញមកព្រះអង្គកាក់ដាថ្ងៃមានកន្លែងអើយទីបូមទឹកញូច្មោះលោកនឹងបាញ់អាហ្នឹងមកចេញអានេះបាញ់អាត្មាដើរទៅចូលពងបាញ់អាត្មាទៅដោតបញ្ញាក់ដាក់មកញោខ្លួនប៉ោងទោះឥឡូវហ្នឹងទឹកមិញគេចូលលោមានអាយុដាក់ឯងមកអាយុងាប់ក្នុងហ្នឹងហើយទេហ្នឹងចម្រើនពរញាតិញោមថាពីរឿងខាងដើមប៉ុណ្ណឹងហើយការកសាងហ្នឹងគឺមានច្រើនណាស់ញាតិញោមការកសាងតាំងពីចាក់សាបតាំងពីធ្វើផ្លូវចូលមកហ្នឹងញាតិញោមឮហ៎ហើយធ្វើខ្លោងទ្វារហើយខ្លោងទ្វារហើយដាក់អំពូលភ្លើងពូលអីហ្នឹងគឺបោះញាតិញោមដែលចូលរួមជាមួយលោកហើយអារៀបអត់ក្រោអាក្រោពងអុយហ្នឹងញាតិញោមអឺញោមកាលពីមុននឹងចាក់សាបណាបានដល់កំណត់លោកអ្នកឃើញមិនធ្វើបលាំងព្រះពួកអីរៀបចំអាខាងក្រោមហ្នឹងវាស្អាតលោកចេះអ្នកកត់តែស្រុកកំណើតស្រុកបោះម៉ែស្រុកបោះឪហើយថ្លើមធំមកធ្វើសាលារៀនទីខ្នងហើយជាស្ថាបពលើញាតិញោមឥឡូវបន្តិចទៀតហើយអស់ហើយយើងចាប់ទុកអានៅសល់ 10% ចោះស្ដូបទាំងអស់ហ្នឹងនឹងយើងចាប់ទុកនៅប៉ុណ្ណឹងទៅតាមប៉ុណ្ណឹងតាមខាងលិចបន្តិចទៀតទេហើយទាំងអស់លុយក៏នៅជាពាក់គេច្រើនដែរអឺញោមតែធ្វើកឋិនសូមអធិស្ឋានបើខុសខាងវិន័យបន្តិចសូមអធិស្ឋានញាតិញោមឲ្យជាពិសេសប្រកាសណាគុណចាស់គ្រប់ព្រះអង្គដែលកំពុងស្ដាប់ការឡាយផ្ទាល់តាមវិទ្យុពលឺត្រៃរតផេកវិទ្យុពលឺត្រៃរតលុយកឋិនញោមមិនធ្លាប់ឮសូរគេនិយាយថាធ្វើកឋិនដើម្បីយកស្បង់ស្បាយត្រៃចីពរប្រគេនដល់ព្រះសង្ឃមែនទេដែលចាំភាសា3ខែហើយលុយកាក់ទាំងអស់ហ្នឹងប្រគេនដល់ព្រះសង្ឃជាលៀបរបស់សង្ឃ
តែឥឡូវសុំខុសបន្តិចហើយញាតិញោមណានិយាយដើមលោកខ្ញុំសូក៏និយាយចោះឥឡូវហ្នឹងធ្វើកឋិនបានប្រមាណអីប្រមាណប្រគេនបច្ច័យ4ប្រសងក្នុងវត្តអីតាមការគួចាត់ចែងឲ្យទឹកថ្លៃឡនំបចុកថ្លៃនំបចុកថ្លៃស្លឹកកធំទេថ្លៃម្ទេសឲ្យអស់សល់ប្រមាណសុំសងថ្លៃសាលាឲ្យស្ដូបឲ្យញោមហ៎ឮហ៎ហ្នឹងហើយសុំអញ្ចឹងហើយបែលេងបាន80លានប្រគេនលោកទាំងអស់យើងធ្វើមាត់ខ្ញាញ់ហ៎មិនជានៅទីដែរអញ្ចឹងធ្វើកថាថ្ងៃហ្នឹងធ្វើចុងក្រោយណាញោមលឿនធ្វើចុងក្រោយញាតិញោមមកដល់ចុងក្រោយចូលឲ្យច្រើនច្រើនតិចមកម៉ែឪអាណាមកតាំងពីពេញចូល 5,000 នឹងមកទេចូល 20,000 ទេទៅលឺហ៎ចូល 20,000 10 ដុល្លារទៅហើយបើតែនិគុណកណាមាន 15,000 ខ្ចីលោកនំសូឲ្យខ្ចី 20,000 បានឲ្យតែលេខទូរស័ព្ទមកហើយប្រាប់លេខផ្ទះផ្លូវនឹងលេខប្រមាណអីមកទៅទាដល់ផ្ទះនោះអត់មានខ្មាណាទេឲ្យខ្ចីកឋិនធ្វើទាំងមូលហើយកឋិនយើងថ្ងៃហ្នឹងចុងក្រោយញោមលឺហ៎ចប់ហើយចប់ហើយស្អែកថ្ងៃប្រមាណញោមមានដឹងហ៎ឋិនចុងក្រោយហើយស្អែកហ្នឹងញាតិញោមដែលមកហើយមកមកសាទៀតមកហែកឋិនណាញោមអញ្ចឹងអាត្មានឹងជួយប្រកបប្រការប៉ុណ្ណឹងឲ្យធ្វើម៉េចហ្នឹងឲ្យបានហើយថាវិការរៀងច្រើនបន្តិចមកដល់បានថាវិការរៀងច្រើនបន្តិចមកសម្រាប់លោកយកទៅសងគេប៉ុន្តែនៅសល់ជាពាក់គេដូចជាប្រមាណទេថ្ងៃមុនឬសូព្រះអង្គថា72,000នៅនោះនៅជាពាក់គេញោម72,000ដុល្លារហើយធ្វើកឋិនបើឧទាហរណ៍ថាលេងនេះកឋិនបាន10លានក៏ឲ្យលែងនំមកចុកឲ្យមីក្រូគេអស់បាត់ហើយនឹងតលាញ់ខ្ញាញ់អត់មានបានលុយសងគេនេះអញ្ចឹងចម្រើនពរញាតិញោមណាជួយអព្យាស្រ័យបន្តិចទៅណាញោមហើយអាត្មាអត់ខ្មាស់ញាតិញោមទេញាតិញោមតែមុខលោកនាងហ្នឹងមុខលុយមកអត់ថាមិនថារោះអត់តែខ្វល់ទេធ្វើមិនឲ្យកឋិនចាប់បានសងគេរួចលោកសុបាយចិត្តអត់ប្របាក់ចិត្តទៅលោករស់បានយូរពីព្រោះរោគរបស់លោកឯងអាត្មាប្រាប់បន្តិចចុះចកេះវះ2ដងក៏ចកេះ